មកដឹងពីប្រវត្តិរបស់កម្ពុជាតារាចម្រៀងស្រីអស្គុនកញ្ញាថាតើអ្នកនាងបានឆ្លងកាត់ឧបសគ្គបែបណាខ្លះទើបអាចឈរជើងដោយជោគជ័យនៅពេលនេះអ្នកនាងអស្គុនកញ្ញាត្រូវបានចាត់ទុកជាកម្ពុជាតារាចម្រៀងមួយដួងនៅក្នុងដួងចិត្តប្រជាជនកម្ពុជាគ្រប់ស្រទាប់ជាន់ថ្នាក់ដោយអ្នកនាងមានស្នាដៃជាច្រើននៅក្នុងវិស័យសិល្បៈអ្វីដែលសំខាន់នោះមហាជនគឺនៅតែចង់ដឹងពីប្រវត្តិជីវិតទ្រព្យសម្បត្តិជីវភាពប្រចាំថ្ងៃចំណង់ចំណូលចិត្តព្រមទាំងទំលាប់របស់តារាមួយឌួងនេះថាតើបានឆ្លងកាត់យ៉ាងណាខ្លះទម្រាំតែបានក្លាយជាតារាល្បីមួយឌួងនៅក្នុងចិត្តមហាជនគ្រប់ស្រទាប់ជាន់ថ្នាក់ទាំងក្នុងនិងក្រៅប្រទេសចាប់ថ្ងៃនេះផងដែរយើងខ្ញុំនឹងធ្វើការអានជូននៅប្រវត្តិរបស់កម្ពុជាតារាចម្រៀងស្រីអោស្គុនកញ្ញាឲ្យប្រិយមិត្តទាំងអស់បានស្ដាប់ដូចតទៅនៅនាងអោស្គុនកញ្ញាកើតនៅថ្ងៃទី14ខែកញ្ញាឆ្នាំ1986នៅទីក្រុងភ្នំពេញមានឪពុកឈ្មោះអោកប៊ូនីជាតន្ត្រីករតែត្រូវបានបែកបាក់ពីគ្រួសារតាំងពីនៅនាងអោស្គុនកញ្ញានៅក្មេងមុនពេលទៅចូលសិល្បៈទៅទៀតនិងមានម្ដាយឈ្មោះអៀនសុគន្ធជាមន្ត្រីរាជការនៅក្រសួងវប្បធម៌មានបងប្អូនពីរនាក់នាងគឺជាកូនបងហើយនៅនាងអោស្គុនកញ្ញាបានរៀននៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈមុខវិជ្ជារបាំបុរាណស្នាដៃក្នុងវិស័យសិល្បៈនៅនាងអោស្គុនកញ្ញាមាននិស័យចូលចិត្តបទចម្រៀងតាំងពីតូចអាយុ10ឆ្នាំកុមារីអោស្គុនកញ្ញាបានមានឱកាសឈានជើងលើវិថីសិល្បៈតាមរយៈការចូលរួមប្រឡងចម្រៀងនៅស្ថានីយ៍ទូរទស្សន៍ជាតិតកនិងកម្មវិធីពន្លកតារានៅស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរភូមិន្ទប៉ុស្តិ៍លេខ5ក្រោយពេលឃើញទេពកោសល្យរបស់កុមារីអោស្គុនកញ្ញាពេលនោះលោកអៀវវតនាដែលជាអ្នកនិពន្ធទំនុកច្រៀងបានណែនាំអោស្គុនកញ្ញាព្រមទាំងបង្កើតក្រុមចម្រៀងថ្មីដំបូងដែលមានឈ្មោះថា EV Band ក្រុម EV Band មានសមាជិក5នាក់គឺលោកសែនសង្វាតលោកខុមពុនដែតកញ្ញាយុទ្ធរដ្ឋានិងកញ្ញាអោកសុនកញ្ញាចាសសូមបញ្ជាក់ថាលោកអៀវវតនាបានទទួលមរណភាពកាលពីឆ្នាំ2017នៅប្រទេសបារាំងនៅពេលដែលលោកទៅសម្រាប់ព្យាបាលជំងឺមុនពេលលោកមានជំងឺលោកជាអ្នកគ្រប់គ្រងអ្នកចម្រៀងនិងអ្នកសម្ដែងនៅផលិតកម្មថោនក្រុម EV Band ដែលមានសមាជិក5នាក់នៅពេលនោះគឺបានផលិតអាល់ប៊ុមចម្រៀងដំបូងជាកាសែតចម្រៀងគឺអាល់ប៊ុមយើងជាយុវវ័យច្រៀងរួមគ្នាទាំង5នាក់អាល់ប៊ុមដំបូងនេះសុទ្ធតែបទចម្រៀងជាក្រុមហើយទទួលបានការពេញនិយមសម្រាប់យុវវ័យសម័យនោះដោយឡែកអាល់ប៊ុមបន្ទាប់ដែលធ្វើឲ្យអោកស្គុនកញ្ញាលេចធ្លោមួយកម្រិតទៀតនោះគឺបទមេឃគ្មានផ្កាយក្រោយពីសាងស្នាដៃរួមក្រុមបានត្រឹមតែបង្កើតចម្រៀងកសែតប៉ុណ្ណោះតែបទចម្រៀងនៃក្រុម EV Band បានឆក់ការចាប់អារម្មណ៍ពីយុវវ័យពេលនោះដែលធ្វើឲ្យម្ចាស់ផលិតកម្មស្ទឹងសង្កែក៏បានអញ្ជើញក្រុម EV Band ចូលផលិតកម្មស្ទឹងសង្កែដោយផលិតឡើងវិញ CD ដំបូងរបស់ EV Band ឆ្នាំ1999នៅក្នុងផលិតកម្មស្ទឹងសង្កែអោកស្គុនកញ្ញាមានបទចម្រៀងជាច្រើនបទដែលបានទាក់ទាញអារម្មណ៍អ្នកស្ដាប់ដូចជាបទសប្បាយណាស់ពេលដែលឮស្រីយំបទផ្លិចស្នាយភក្តីជាដើមដើមឆ្នាំ2004ផលិតកម្មស្ទឹងសង្កែក៏បានបិទទ្វារដោយសារបញ្ហាក្រុមហ៊ុននេះបើតាមការបញ្ជាក់ពីម្ចាស់ផលិតកម្មស្ទឹងសង្កែនិងស្របពេលដែលផលិតកម្ម YouTube បើកថ្មីពេលនោះម្ចាស់ផលិតកម្ម YouTube បានអូសទាញអោស្គុនកញ្ញាឲ្យក្លាយជាអ្នកចម្រៀងប្រចាំផលិតកម្មនៅក្នុងផលិតកម្ម YouTube អោស្គុនកញ្ញាតែងតែអង្រួនអារម្មណ៍អ្នកស្ដាប់តាមរយៈបទចម្រៀងជាច្រើនបទហើយបទខ្លះក៏ត្រូវដាក់បញ្ចូលនៅក្នុងខ្សែភាពយន្តភាគតាមកញ្ចក់ទូរទស្សន៍ដែលជាការតាក់ទាញនិងលើកកេរ្តិ៍ឈ្មោះថៃមួយកម្រិតទៀត
បទចម្រៀងដែលលេចធ្លោនិងតាក់ទាញនៅក្នុងផលិតកម្ម YouTube មានដូចជាបទដានជើងក្របីបទស្នាមស្នេហ៍សមុទ្ររៀមជាដើមពេលខ្លាចជាអ្នកចម្រៀងប្រចាំផលិតកម្មអោស្គុនកញ្ញាមានឱកាសច្រៀងនៅក្នុងក្លឹបកំសាន្ត YouTube ដែលជាពេលអាចរកចំណូលបានមួយចំណែកបន្ថែមទៀតនៅក្រោមទ្រនំផលិតកម្ម YouTube រយៈពេលប្រហែល5ឆ្នាំដោយសារតែការប្រកួតប្រជែងលើវិស័យចម្រៀងនៅចុងឆ្នាំ2007ផលិតកម្ម YouTube ត្រូវបានប្រកាសបិទនៅឆ្នាំ2008អោស្គុនកញ្ញាបានបង្កើតសម្លេងនៅក្នុងផលិតកម្មថ្មីមួយទៀតគឺផលិតកម្ម Rock ពេលនោះអោស្គុនកញ្ញាក៏មិនបាក់ស្រុតនៅវិជាប្រិយភាពនិងកេរ្តិ៍ឈ្មោះនៅក្នុងវិស័យចម្រៀងនេះឡើយអោស្គុនកញ្ញាគឺនៅតែអង្រួនអារម្មណ៍អ្នកស្ដាប់ជាដរាបដូចជាបទបេះដូងរងគ្រោះដែលត្រូវបានចាក់ចូលនៅក្នុងខ្សែភាពយន្តរឿងភាគនៃស្ថានីយ៍ទូរទស្សន៍ CTN ជាដើមហើយក៏ជាបទដ៏ទាក់ទាញបំផុតផងដែរក្នុងឆ្នាំដដែលនេះនៅឯផលិតកម្ម Sunday រយៈពេលខ្លីអោស្គុនកញ្ញាក៏បានបន្សល់ស្នាដៃចម្រៀងជាច្រើនបទនៅក្នុងនោះបទដែលទទួលបានការតាក់ទាញនោះគឺបទទុកស្នាមផើកមួយក៏បងមិនព្រមជីវិតនឹងការងារវិលចុះឡើងមិនស្ថិតស្ថេរជ្រកក្រោមទ្រនំផលិតកម្ម Rock បានរយៈពេល1ឆ្នាំនៅនាងអោស្គុនកញ្ញាក៏ទទួលបានការចាប់អារម្មណ៍ពីម្ចាស់ផលិតកម្មដ៏ល្បីមួយដែលជាក្រុមហ៊ុនផលិត CD VCD DVD មុនគេនៅក្នុងប្រទេសកម្ពុជាតាំងពីពេលដែលអោស្គុនកញ្ញាទៅបង្កើតក្រុម EV Band ម្លេះនោះគឺផលិតកម្មហងមាសហើយក៏ជាទីកន្លែងដែលអោស្គុនកញ្ញាបានជួបនឹងគូជីវិតហើយក្លាយជាភរិយាប្អូនប្រុសបន្តពៅរបស់តកែផលិតកម្មហងមាសនេះតែម្ដងបទដំបូងនៅក្នុងផលិតកម្មហងមាសដែលអោស្គុនកញ្ញាបានទទួលនឹងការសរសើរខ្លាំងនោះគឺបទយុត្តិធម៌គ្មានទេសម្រាប់មនុស្សស្មោះនៅក្នុងផលិតកម្មហងមាសនិងរស្មីហងមាសអោស្គុនកញ្ញាគឺបានបង្កើតស្នាដៃចម្រៀងដ៏ច្រើនរាប់រយបទហើយក៏ក្លាយជាតារាចម្រៀងនៅក្នុងដួងចិត្តប្រជាជនកម្ពុជាគ្រប់ស្រទាប់ជាន់ថ្នាក់អោស្គុនកញ្ញាបានចាប់ដៃគូចម្រៀងដ៏ល្អឥតខ្ចោះនិងស៊ីចង្វាក់គ្នានោះគឺលោកឈុនសវណ្ណរាជរហូតដល់អ្នកគាំទ្រគូកងគ្នាថាជាគូស្នេហ៍ដ៏ស័ក្តិសមទៀតផងក្រៅពីជាតារាចម្រៀងនៅនាងអោស្គុនកញ្ញាក៏ឆក់ឱកាសជាតារាសម្ដែងសមតាមសាច់រឿងនៃបទចម្រៀង MV ផងដែរហើយប្រហែលឆ្នាំចុងក្រោយនេះអោស្គុនកញ្ញាបានឆក់ឱកាសកាន់តែលេចធ្លោនោះគឺត្រូវបានថ្នាក់ដឹកនាំកម្មវិធីអន្តរជាតិល្បីៗជ្រើសជា Coach នៅក្នុងកម្មវិធី The Voice Cambodia ជាលើកដំបូងហើយបន្តមកទៀតនៅក្នុងកម្មវិធី Cambodian Idol និងកម្មវិធី The Voice Kids Cambodia ជាដើមក្រៅពីកិច្ចការសិល្បៈក៏ត្រូវបានម្ចាស់ផលិតផលជាច្រើនចាប់អារម្មណ៍យកជាតំណាងផលិតផលរបស់ពួកគេដែលចុងក្រោយនេះក្រុមហ៊ុនអាចលនៈទ្របជីបម៉ុងអញ្ជើញជាតំណាងក្រុមហ៊ុនផងដែរចាប់ពេលនេះសូមមកវាយអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកដឹងពីជីវិតស្នេហារបស់កម្ពុជាតារាចម្រៀងអោស្គុនកញ្ញាវិញម្ដងដោយដែលបានជម្រាបខាងដើមទ្រនំហងមាសគឺជាកន្លែងដែលអោស្គុនកញ្ញាបានជួបបរិសុខកម្ពុជាស្នេហ៍ហើយក៏បានក្លាយជាគូស្វាមីភរិយាក្រោយពីស្វែងយល់ចិត្តគ្នាអស់មួយរយៈពេលមកដល់ថ្ងៃទី16ខែឧសភាឆ្នាំ2019គឺជាថ្ងៃពិសេសដែលគូស្វាមីភរិយាថ្មីរងចាំនិងអ្វីដែលរំភើបបំផុតសម្រាប់កម្ពុជាតារាចម្រៀងស្រីប្រចាំប្រទេសកម្ពុជាគឺអ្នកនាងអោស្គុនកញ្ញាជាមួយនឹងស្វាមីអឹងសុកលីរដ្ឋតែមានកិត្តិយសទៀតនោះគឺមានការអញ្ជើញចូលរួមពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិបណ្ឌិតបុរនីហ៊ុនសែនជាមួយនឹងវត្តមានរបស់សម្ដេចទាំងទ្វេនៅពេលនោះគឺបានធ្វើឲ្យកូនកំឡោះកូនក្រមុំទាំងពីរញញឹមបាត់មាត់មិនចិត្តតែម្ដងថ្ងៃមង្គលការរបស់តារាចម្រៀងអោស្គុនកញ្ញាជាមួយនឹងលោកអឹងសុកលីគឺត្រូវបានធ្វើឡើងនៅសណ្ឋាគារសុខាភ្នំពេញជាមួយនឹងបរិយាកាសការតុបតែងយ៉ាងល្អឥតខ្ចោះអមដោយការរាប់តងលំអពីពេញពិធីតែម្ដងអ្វីដែលពិសេសត្រូវបានគេមើលឃើញថា
ក្នុងពិធីហែជំនូនគឺមានញាតិមិត្តជាច្រើនចូលរួមប្រកបដោយស្នាមញញឹមទាំងអ្នកសិល្បៈប្រុសស្រីល្បីល្បីនិងអ្នកតូចអ្នកធំការតែពិសេសជាងនេះឈានដល់ពិធីកាត់សក់ទឹកមុខកូនកំឡោះកូនក្រមុំគឺបានបង្ហាញពីក្តីរំភើបសប្បាយរីករាយយ៉ាងខ្លាំងដោយសារមានការអញ្ជើញចូលរួមយ៉ាងពិសេសពីសំណាក់ថ្នាក់ដឹកនាំប្រទេសសម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនក្រោយថ្ងៃរៀបមង្គលការរួចគូស្វាមីភរិយាថ្មីបានដឹកដៃគ្នាទៅក្រេបច័ន្ទទឹកឃ្មុំនៅទ្វីបអឺរ៉ុបជាច្រើនប្រទេសរូបភាពនៃការក្រេបទឹកឃ្មុំរបស់អ្នកទាំងពីរតាមរយៈការបង្ហាញនៅក្នុងបណ្ដាញសង្គមផ្ទាល់ខ្លួនឃើញថាអ្នកទាំងពីរគឺពិតជាមានសេចក្តីសុខនិងសុភមង្គលខ្លាំងណាស់ក្រោយពីវិលត្រឡប់មកពីក្រេបច័ន្ទទឹកឃ្មុំវិញមិនបានប្រមាណផងក៏លេចឮដំណឹងថាអ្នកទាំងពីរទទួលបានកំណើតកូនប្រុសម្នាក់ដំណឹងនេះត្រូវបានទទួលការសាទរពីគ្រួសារនិងអ្នកគាំទ្រគ្រប់ៗគ្នាបានរយៈពេលជាង1ឆ្នាំនាងអូស្គុនកញ្ញាក៏បានប្រសូតបុត្រម្នាក់ហើយទីរុតូចដ៏ស្រស់ស្អាតមានសុខភាពល្អរឹងមាំទាំងម្ដាយនិងកូនហើយទីរុនោះគឺបានដាក់ឈ្មោះថាឆូលីចាក់គូបញ្ជាក់ផងដែរថាមកដល់ឆ្នាំ2024នេះតារាចម្រៀងស្រីអោកស្គុនកញ្ញាក៏ទទួលបានបុត្រាម្នាក់ទៀតផងដែរដោយកូនទី2របស់អ្នកនាងនឹងស្វាមីគឺមានឈ្មោះថាប្រេសលីចាប់ពេលនេះសូមមកដឹងពីការងារក្រៅសិល្បៈរបស់តារាចម្រៀងអោកស្គុនកញ្ញាវិញម្ដងក្រុមភាពល្បីល្បាញនៅក្នុងវិស័យសិល្បៈនៅនាងអូស្គុនកញ្ញាត្រូវបានតេតទីយ៉ាងខ្លាំងពីវិស័យពាណិជ្ជកម្មនាសម័យទំនើបរយៈពេល2ឆ្នាំប៉ុណ្ណោះនៅនាងអូស្គុនកញ្ញាបានឈរលើទីតាំងនេះដោយក្លាយជាទូតសុឆន្ទៈនិងតំណាងផលិតផលមួយចំនួនដែលរួមមានដូចជា Chip Mongland, Nutrimum, Media, ASK Brand, Ancha Taiwan Milk Tea, Tea Cafe និងសំណង់ O&F បើតាមការឲ្យដឹងពីតម្លៃពីស្ថាប័ននានាតាមកិច្ចសន្យារយៈពេលនិងទំហំការងារនោះគឺអាចមានតម្លៃចាប់ពី 30,000 និងទៅជាង 100,000 ដុល្លារព្រមទាំងមានការងារផ្សេងៗទៀតផងដែរនៅនាងអូស្គុនកញ្ញាពេលដែលបានឈរជើងនៅក្នុងផលិតកម្មហងមាសមកអ្នកនាងមិនដែលចេញទៅច្រៀងនៅប្រទេសក្រៅនោះឡើយនេះមកពីនៅនាងអូស្គុនកញ្ញាជាប់រវល់នឹងកិច្ចការច្រៀងឲ្យផលិតកម្មច្រើនជាងដោយជាប់ជាកម្ពុជាតារាចម្រៀងប្រចាំប្រទេសមហាជនក៏ដូចជាអ្នកគាំទ្រពិតជាចង់ដឹងណាស់ថាតម្លៃនៃការច្រៀងនៅក្នុងផលិតកម្មក៏ដូចជាការច្រៀងនៅក្នុងកម្មវិធីប្រគំតន្ត្រីនានានោះមានកម្រិតណាចំពោះចម្លើយនេះគឺយើងបានស្វែងរកព័ត៌មានចែកជូនតែអ្វីដែលយើងទទួលបាននោះគឺការច្រៀងនៅក្នុងផលិតកម្មយើងពុំអាចដឹងបានទេព្រោះថានេះគឺជាកិច្ចការរបស់ផលិតកម្មជាមួយនឹងអ្នកនាងផ្ទាល់ឯការចេញច្រៀងតាមកម្មវិធីប្រគំតន្ត្រីនោះតាមការឲ្យដឹងពីម្ចាស់ផលិតផលខ្លះប្រាប់ថាគឺមានតម្លៃពី 3,000 ទៅ 5,000 ដុល្លារតាមផលិតផលនិងទីតាំងឆ្ងាយចិត្តទាំងអស់នេះរាប់បញ្ចូលទាំងអ្នករួមផងដែរដោយឡែកការច្រៀងនៅក្នុងកម្មវិធីមង្គលការគឺអ្នកនាងអាចស៊ីថ្លៃពី 2,500 ទៅ 3,000 ដុល្លារបើគិតជាតម្លៃនេះគឺស័ក្តិសមនឹងគេឈ្មោះជាតារាចម្រៀងជួរមុខលំដាប់ប្រទេសតែបើប្រៀបធៀបទៅនឹងតារាចម្រៀងប្រទេសក្រៅឃើញថាតម្លៃនេះគឺនៅមានកម្រិតទាបនៅឡើយបញ្ហានិងវិបត្តិនៅនាងអូស្គុនកញ្ញារយៈពេលនៃការកសាងគេឈ្មោះនៅក្នុងសង្គមក៏ត្រូវបានចាត់ទុកថាជាបុគ្គលឆ្នើមមួយរូបតែធ្វើឲ្យមានការកោតសរសើរស្ទើរតែគ្រប់មជ្ឈដ្ឋានតែទោះបីជាណាក៏មិនអាចគេចផុតពីវិបត្តិឡើយរយៈពេលនៃការកសាងកេរ្តិ៍ឈ្មោះនៅនាងអូស្គុនកញ្ញាបានលេចរឿងពីរដែលត្រូវបានអ្នកគាំទ្រចង់ដឹងខ្លាំងដែលធ្វើឲ្យអ្នកឆោតឱកាសដើម្បីប្រយោជន៍ផ្ទាល់ខ្លួនពង្រីកព័ត៌មានដើម្បីទាក់ទាញចំណាប់អារម្មណ៍នៃអ្នកអាននិងអ្នកស្ដាប់ក៏ដូចជាទស្សនៈរបស់ខ្លួនដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់អ្នកនាងជាខ្លាំង
វិបត្តិទី1កើតឡើងនៅពេលដែលអ្នកនាងអោសគុណកញ្ញានៅព្រឹត្តិការណ៍ YouTube ពេលនោះគឺមានព័ត៌មានចុះផ្សាយថាអ្នកនាងអោសគុណកញ្ញាគឺមានទំនាក់ទំនងស្នេហាជាមួយលោករ៉េធីដូណាដែលជាសិល្បករតន្ត្រីសម័យកាន់ឧបករណ៍ស្គរដែលធ្វើឲ្យមហាជនអ្នកគាំទ្រអោសគុណកញ្ញាចង់ដឹងយ៉ាងខ្លាំងតែបើទោះបីជាយ៉ាងណាពេលនោះអោសគុណកញ្ញាបានបកស្រាយថាភាពស្និទ្ធស្នាលនេះគឺគ្រាន់តែជាទំនាក់ទំនងជាមិត្តរួមការងារតែប៉ុណ្ណោះហើយវិបត្តិនេះក៏បានស្ងាត់បាត់ទៅវិញរហូតដល់ពេលនេះវិបត្តិទី2នៅថ្ងៃ Father's Day ត្រូវនឹងថ្ងៃទី21ខែមិថុនាឆ្នាំ2020កន្លងទៅលោកអោកប៊ូនីដែលត្រូវបានគេស្គាល់គ្រប់គ្នាថាជាឪពុករបស់អ្នកនាងអោសគុណកញ្ញាគឺបានបង្ហោះសារនៅក្នុងបណ្ដាញសង្គមផ្ទាល់ខ្លួនរបស់លោកដោយបានរំលឹកពាក្យពេចន៍ថាកូនមិនស្គាល់ឪតែឪនៅចាំឈ្មោះកូនព្រោះឈ្មោះនេះឪជាអ្នកដាក់ឲ្យភ្លាមៗនោះអ្នកសារព័ត៌មានផ្ដើមលើកជាប្រធានបទនៅក្នុងអត្ថបទរបស់ខ្លួនដើម្បីទាក់ទាញចំណាប់អារម្មណ៍ពីអ្នកអាននិងអ្នកស្ដាប់របស់ខ្លួនក្រោយពីព័ត៌មាននេះបានបង្ហោះក៏ត្រូវបានជាប្រងព្រឹត្តតាមបណ្ដាញសង្គមពេលនោះដែរនៅនាងអោសគុណកញ្ញាបានបង្ហោះសារយ៉ាងខ្លីដែលគ្រប់គ្នាដឹងថាជាសារដែលឆ្លើយតបទៅនឹងលោកអោកប៊ូនីដែលជាឪពុកដែលសារនោះគឺមានខ្លឹមសារថាហេតុអ្វីបានជាគាត់និយាយអញ្ចឹងចាស់ហើយរឿងរ៉ាវមួយនេះមួយរយៈពេលខ្លីក៏បានស្ងប់ស្ងាត់ទៅវិញគ្រប់គ្រប់គ្នាបានដឹងថាអ្នកនាងអោសគុណកញ្ញាតាំងពីតូចមកតស៊ូទៅណាមកណាតែម្នាក់ឯងនិងម្ដាយតែប៉ុណ្ណោះគ្រប់គ្រប់គ្នាដឹងថាឪពុកនាងគឺបានបែកបាក់គ្នាតាំងតែពីនាងនៅកុមារម្ល៉េះទោះបីជាយ៉ាងណាក៏វិបត្តិទាំងនេះមិនបានប៉ះពាល់ដល់ការងារនិងការតស៊ូរបស់អ្នកនាងអោសគុណកញ្ញាឡើយចាប់ពីនេះក៏លើកមកដឹងពីទ្រព្យសម្បត្តិរបស់កម្ពុជាតារាចម្រៀងអោសគុណកញ្ញាវិញម្ដងគ្រប់គ្នាដឹងថាអ្នកនាងអោសគុណកញ្ញាតារាចម្រៀងលំដាប់ជួរមុខប្រចាំប្រទេសកម្ពុជាដូចនេះប៉ុណ្ណាអ្នកគាំទ្រគ្រប់គ្នាចង់ដឹងថាតើអ្នកនាងអោសគុណកញ្ញាមានទ្រព្យសម្បត្តិប៉ុន្មាននៅក្រោមភាពល្បីល្បាញនេះតែទោះជាយ៉ាងណាយើងមិនអាចរកតួលេខច្បាស់លាស់បាននោះឡើយតាមប្រភពបានឲ្យដឹងថាអ្នកនាងអោសគុណកញ្ញាគឺមានហាងមួយកន្លែងនៅទីក្រុងភ្នំពេញមានផ្ទះផ្ទាល់ខ្លួនមុនរៀបការជាប្រភេទខុនដូដែលមានទីតាំងនៅតំបន់សម្រាប់អ្នកមានលំដាប់នៅក្នុងប្រទេសនោះគឺទីក្រុងកោះពេជ្រខុនដូនេះគឺមានតម្លៃរាប់សែនដុល្លារឯណោះនិងផ្ទះវិឡាតូចមួយកន្លែងទៀតនៅក្នុងបូរីអូគីដេផ្លូវ2004ដែលមានតម្លៃមិនក្រោម500,000 ដុល្លារនោះឡើយសប្តាហ៍នេះអ្នកនាងអោសគុណកញ្ញាប្រើប្រាស់រថយន្តផ្ទាល់ខ្លួន Toyota Mazda សេរីថ្មីពណ៌ខ្មៅដែលមានតម្លៃប្រហែលជិត100,000 ដុល្លារហើយអ្នកនាងអោសគុណកញ្ញាប្រហែលជាអាចមានអចលនទ្រព្យផ្សេងៗជាច្រើនទៀតចាប់ពេលនេះមកដឹងពីទម្លាប់និងចំណង់ចំណូលចិត្តរបស់អ្នកនាងអោសគុណកញ្ញាវិញម្ដងពេលចេញខាងក្រៅអ្នកនាងអោសគុណកញ្ញានិយមសម្លៀកបំពាក់សាមញ្ញពាក់មួកវ៉ែនតាខ្មៅស្បែកជើងប៉ាតាដែលទាំងអស់គឺមានម៉ាក Puma កាបូបម៉ាក ASK គឺជាម៉ាកផ្ទាល់ខ្លួនដែលជាការចេញម៉ូដដោយស្នាដៃកូនខ្មែរដែលមានលក់នៅក្នុងហាង ASK Brand របស់អ្នកនាងផ្ទាល់នៅក្នុងកម្មវិធីសង្គមបែបស៊ីវិល័យអ្នកនាងអោសគុណកញ្ញានិយមក្រងសម្លៀកបំពាក់ស្របតាមកម្មវិធីភាគច្រើនគឺជាម៉ាកភូម៉ាឯគ្រឿងអលង្ការពេជ្រស្របតាមសម្លៀកបំពាក់និងមិនសូវនិយមទំហំធំនោះឡើយដែលក្នុងកម្មវិធីសង្គមបែបប្រពៃណីនិយមអ្នកនាងចេញម៉ូដដោយផ្ទាល់និងមានជាមតខ្លួនដែរសម្រាប់គ្រឿងអលង្ការវិញមាសពេជ្រគឺជាលក្ខណៈគ្រឿងឈុតស្របទៅនឹងឈុតសម្លៀកបំពាក់នោះឯនៅក្នុងកម្មវិធីជប់លៀងនៅក្នុងសង្គមអ្នកនាងអោសគុណកញ្ញានិយមចូលចិត្តស្រាក្រហមជាងស្រាវីស្គីហើយសម្រាប់ភេសជ្ជៈវិញគឺអ្នកនាងចូលចិត្តទឹកបរិសុទ្ធ
ជាទម្លាប់នៅនាងអោស្គុនកញ្ញាតែងតែពិសារអាហារពេលព្រឹកនៅផ្ទះនិងចម្អិនដោយផ្ទាល់ដៃហើយជាទូទៅទម្លាប់នៅពេលធ្វើការងារវិញអ្នកនាងតែងតែទៅមុនពេល5នាទីជានិច្ចចាសបងប្អូនបងប្អូនទាំងអស់គ្នាចាសទាំងនេះគឺជាប្រវត្តិក៏ដូចជារឿងរ៉ាវជាច្រើនដែលបានកើតឡើងនៅក្នុងជីវិតរបស់កម្ពុជាតារាចម្រៀងអោស្គុនកញ្ញាចាសដោយដែលនាងខ្ញុំបានអានជម្រាបជូនលំបញ្ញមិញចឹងចាសខណៈនេះផងដែរចាសព័ត៌មានមួយនេះក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ក៏ដូចជាទស្សនាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា